OK ថតម្រះឲ្យមើលផ្លែម្រះច្រើនណាស់ណាម្រះផ្លែច្រើនមែនតែនណានេះស្ដែកគោដាក់លេខគ្នានេះម្រះអានេះទុកធ្វើពូជអានេះពូជតុំហាយផ្លែច្រើនណាស់ណាម្រះអានេះអាណោងអានេះអាណោងនេះផ្លែម្រះផ្លែច្រើនចេញក្តាប់មកទៀតហើយអានេះតអាសាមើលវាបើមិនចឹងទេយើងអត់ដឹងផ្លែនៅខាងណាខាងណីវាលាក់ជាមួយស្លឹក ពួកម៉ែវាប៉ុណ្ណាណី ធំហ៎ គេឡើងមក ចេញមកទៀតហើយនេះក្តាប់មកអានេះអាណោងនោះចេញមកទៀតហើយនេះស្លឹកបាសស្លឹកបាសបងគាត់ឲ្យមកឥឡូវរស់ហើយឡើងហើយមើលទៅបានញ៉ាំពេលខែតិចអត់មុនតិចអត់នោះដាំបាន3គុំអានេះគល់អក្រីអឺអំបោះហ៎មិនមែនថែងទេនេះផ្កាចេញហ៎ម្ទេសហ៎ដាក់ទុំដាក់ជីមកហ្នឹងឯងនេះចេញផ្លែមកណាផ្កាផ្កាហ្នឹងចេញផ្លែណាOK ឲ្យតែមើលដើមទីឲ្យតែមើលដើមនេះអានេះផ្លែច្រើនមែនទែនអានេះតែយើងអត់មើលអត់ដឹងទេណាវាលាក់ជាមួយស្លឹកហ៎ នេះផ្លែច្រើននោះនោះ2 3ហ៎អានេះទុកធ្វើពូជនេះទៅស្លឹកក្រូចនេះណាអត់ដឹងស្រួចតែទឹកអង្គឥឡូវមានអីនេះស្លឹកល្អល្អមែនតែនស្លឹកធំធំណាហើយបើអានេះរៀងគ្រាន់ហ្នឹងនេះស្រួចទៅប្រហែលដងឡើងហ่ะពីមុននៅជាប់តានេះនឹងឯងជាប់នឹងតាដីហ្នឹងអានេះក្រូចឆ្មាខ្ញុំនេះទៅបាញ់បាញ់អាសត្វស្អីគេនោះណានេះចាំមើលចាំមើលស្អែកចាំរកដាក់បាញ់វាថែមទៀតថ្ងៃមុនឡងក្រាំងដឹងធ្វើអីខ្ញុំធ្វើតាមម្នាក់អីនៅតាម Facebook ហ៎គាត់ប្រាប់គាត់ឲ្យដាក់ទឹកអែនសាប៊ូហើយនឹងទឹកខ្មអើអីទឹកខ្មេះហ៎ទឹកខ្មេះបាញ់អស់នេះអត់អីទេណាឥឡូវឡើងមកនេះទៀតចាំបាញ់វាថែមទៀតសដៃគូដៃគូបេះឡើងប៉ុន្មានដងហើយអញញ៉ាំរហូតនេះផ្លែមកទៀតផ្លែច្រើនផ្លែច្រើនផ្លែតែពីគល់ទៅមិញបេះបានច្រើនណែណាផ្លែមកនេះតាមគល់មកទៀតបើអត់មើលវាទុំទៀតតអាសាឆែកមើលវារាល់ថ្ងៃអញ្ចឹងទេវាលាក់នឹងស្លឹកអត់មើលអត់ឃើញបានពីរពីរនេះដែរធ្វើពូជអានេះជីនេះចេញនេះស្លឹកអឺស្លឹកម្រុំថ្ងៃមុនភ្លេចកកោភ្លេចកាត់វាកន្លែងនេះជិលដកចេញអស់ហើយជិលដាំណាវាអត់រួងខ្លីងិចងិចពេកពុទ្រាផ្លែនេះពុទ្រាចិនផ្លែបាន2 3ឥឡូវឈូអស់លីងសល់តែ2ធ្វើពូជបាន2ធ្វើពូជនេះសដៃគួរល្អល្អណាបេះឡើងបានប៉ុន្មានដងហើយប៉ុន្មានសាណា កាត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 ធំធំមកក្រោម មើលនៅគិញគក់មើលគិញគក់អូយមើលគិញគក់នេះ ធំធំមក ប៉ុណ្ណាណីមើលណែអឺតកលើមលើមមើលគិញគក់អូយ5 6 ច្រើនណា យ៉ាមើលណែប៉ុណ្ណានេះគិញគក់អូយប់ឡើងវាចាញ់មកវាតិចវារកកន្លែងស៊ីកន្លែងទឹកផឹក